បាទនេះជានាងពួនក្រុម7នាងពួនក្រុម7បាទធំស្អាតណាស់ចម្លាក់ព្រះអង្គ7កាយវិការចាក់ម៉ែត្រមើលកម្ពស់កម្ពស់4ទឹកពុតមកបាទទឹកដៃចម្លាក់មិនធម្មតាស្អាតណាស់បាទបាទបាទបួនទឹកជាងទឹកអត់មOh, my God.